children that God set in the land Israel, but I, God set in Jerusalem, Judah, Samaria, Rehoboth to the people. Rajne, God number Prisu, Rukavachir about Prisu, Prung, Milko Homong, John I, Nature Prung, I Prung to them about Prung, third world place a camp, Ba, to the people. Hai, Prung to them Antio, Ba, Jay Kumru, Ba, or Yumamlo, Kumruni, Win away clan, Ba. ចំណែកនៃការបញ្ជូនបេសកជនឬបញ្ជូនមនុស្សបេសកជនឲ្យទៅព្រះបេសកកម្មានោះមានបីចំណែកដែលបងប្អូនសូមស្ដាប់តាមខ្ញុំបាទពីបីចំណែកនេះសំខាន់ណាស់ហើយបានធ្វើការជាមួយគ្នាបាទសហការគ្នាបីចំណែកនេះហើយបងប្អូនយើងរៀនសូត្រហើយរំលឹកដល់បីចំណែកនេះមានអាចបញ្ជូន ព្រះសកម្មបាទបាទចំណែកទី1នោះគឺព្រះជាម្ចាស់បាទព្រះអង្គឯងណាបាទយើងមើលក្នុងព្រះគម្ពីរបាទចំពោះ13ខ13បាទបានប្រាប់ព្រះយើងអានជាមួយគ្នារួចហើយបានប្រាប់ថាព្រះជំនុំនៅទីក្រុងអន្តិយោនោះ ពងពងបាទថ្វាយបង្គំព្រះបាទហើយព្រះវិញ្ញាណបរិសុទ្ធបាទព្រះវិញ្ញាណបរិសុទ្ធមានបន្ទូលប្រាប់ថាចូលយ៉ាងមិនបាទមិនសូជិនអត់ខ្ញុំសម្រាប់ការងារដែលខ្ញុំធ្វើគេឲ្យធ្វើដូច្នេះយើងត្រូវថាព្រះជំនុំអន្តិយោនោះបាទបានធ្វើព្រះសកម្មបាន ព្រះជាម្ចាស់បានអត់ធ្វើគឺចំណែកព្រះជាម្ចាស់នេះសំខាន់ណាស់បាទព្រះយើងធ្វើក្រុមជំនុំក្រោយធ្វើព្រះសកម្មក្រោយលើកដំបូងព្រះយើងនឹងសឹងមានអ្វីបាទយើងប្រពន្ធនេះជារបបព្រះជាម្ចាស់បាទព្រះជាព្រះយើងព្រះយើងមានច្រើនហើយយើងអាចផ្លេចទៅអត់ជារបបព្រះជាម្ចាស់ទេជារបបខ្ញុំគេធ្វើហើយក៏ថាជារបបខ្ញុំអត់ទេណាជារបបព្រះជាម្ចាស់ ព្រះជាម្ចាស់ហើយព្រះសកម្មក៏ជារបបព្រះជាម្ចាស់ដែលជាចៅហ្វាយដែលអត់ធ្វើនៅថ្ងៃនេះព្រះវិញ្ញាណបរិសុទ្ធបាទសូមប្រាប់ឲ្យពុទ្ធជនទីក្រុងអន្តិយោធ្វើព្រះសកម្មបងប្អូនអាចយល់ថាខ្ញុំនឹងសង្ខេបរឿងព្រះបិតាព្រះយេស៊ូវនិងព្រះវិញ្ញាណបរិសុទ្ធ ព្រះវិញ្ញាណបរិសុទ្ធយើងមិនអាចមើលឃើញព្រះបិតាបានយល់ទេព្រះទេមិនអាចធ្វើមើលឃើញព្រះបិតាព្រះទេព្រះបានសួរព្រះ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 ព្រ
ප්‍රාර්ථනා චිමනෝ ධානකදාචනමනෝ නාතුපේ චේපසකම් බාතුපේ චේපසකම් ප්‍රේසකම් චමපතුව චමවතුව පිළිපිරිචිමචක්මන අවපතු මනු නු ප්‍රාපෝ මනු න ස්මයිනු ප්‍රහප් පිපොච්චනමකය අත්මකන් සිරිරුගෙන අරබ පිබෝබේදා ก็แต่เพื่อมาตรงมาทรายตรงปรับอภิรพิจิตรจะอนุพระจักมาอนุโลกพิจิตรจะไว้ตรงบ้านเกจจักรในราชการทุ่มโปร่งในสาตรงจงช่วยเยอะอายุพระพิบาลเกจตรงบ้านสุดในราชการบ้านบ้านอมง บ่บ้านเลยกลายมาจะสอบป่ะไว้ทําไมที่ได้ตรงบ้านรุกลังมวยไว้ตรงคนในชมวยพวกสะแสสะไงไว้ก็นุตรงก็บ้านที่ตะทานสวยโดยเฉพาะอันนี้ยังมึงอาจเมื่อเคยปีสุบานเดะนะเนี่ยว่าตรงมึงบ้านเลยชมวยยืนตรงชมวยพวกจิตอิสราเอลเป็นรุ่นสมัยปีพุทธนามุนอะไรแล้ว
យើងមិនអាចមើលឃើញព្រះយេស៊ូវបានព្រោះព្រះយេស៊ូវប្រាប់ថាព្រះទ្រង់ទៅឋានសួគ៌ហើយបាទទ្រង់នៅព្រោះបាទបងប្អូនណាព្រះយេស៊ូវអរយីមកដើម្បីឲ្យអ្នកជឿនឹងទទួលព្រះយេស៊ូវនាំនៅក្នុងព្រះយេស៊ូវនោះនឹងសំដែងព្រះយេស៊ូវបាទព្រះយេស៊ូវទ្រង់សំដែងព្រះវរបិតាដូច្នេះព្រះយេស៊ូវទ្រង់ក៏សំដែងព្រះវរបិតាដែរដូច្នេះនៅចំណុចនៅកិច្ចការចំណុច13ខទី2នៅត្រង់នេះប្រាប់ថាព្រះវិញ្ញាណបរិសុទ្ធបានប្រាប់ឲ្យទីក្រុមជំនុំនៅទីក្រុងអន្តិយោធ្វើបេសកកម្មបានជូនលោកសូលនិងលោកបារ៉ាបាសឲ្យចេញទៅធ្វើបេសកកម្មដូច្នេះមជ្ឈៈនៃបេសកកម្មនោះគឺព្រះជាម្ចាស់ហើយបើសិនជាយើងអាចស្អែកជាមួយនឹងទេចាយរឿងនេះបន្តនៅក្នុងព្រះពីលោកបាត់ហើយអំពីបេសកកម្មមិនចាប់បានលើព្រះគម្ពីរសង្ឃាថ្មីនោះទេតែពិតចាប់បានតាំងពីព្រះពីលោកបាត់មកម្ល៉េះហើយគោលបំណងរបស់ព្រះជាម្ចាស់បាទព្រះជាសេចក្តីស្រឡាញ់ព្រោះដែលមនុស្សបាទបានចាំបោកអរិយសត្វាងហើយបណ្ដាលឲ្យព្រះគ្រូឬដាក់ឆ្ងាយពីព្រះព្រះចាក់ចង់ឲ្យមនុស្សត្រឡប់មកវិញទ្រង់ក៏រៀបចំផែនការបាទគឺទៅព្រះសកម្មនោះឯងគឺចង់ឲ្យមនុស្សបាទគ្រប់សត្វបាទទូទាំងពិភពលោកគ្រប់ជាសត្វឲ្យត្រឡប់មកប្រកបត្រង់ដូច្នេះទុំមិនផែនការទៅពីដំបូងមកឥឡូវហើយព្រះពីកិច្ចការដែលយើងស្ដាប់ទៅបាទចំណែករបស់ទ្រង់ទ្រង់បានឲ្យពួកក្រុមជំនុំធ្វើតាមគោលបំណងរបស់ទ្រង់នឹងធ្វើបេសកកម្មបាទខ្ញុំត្រូវក្រោយបន្តិចអំពីដែលសម្រាប់ខ្ញុំអំបលសូមបើនឹងព្រះក្រុមជំនុំនឹងបេសកកម្មបាទអ្វីកើតមុនបាទយើងបានលើកថាបេសកកម្មនោះបាទចាប់កំណត់មុនព្រោះបេសកកម្មក្រុមជំនុំកើតមកដូច្នេះក្រុមជំនុំអន្តិយោបើសិនជាយើងថយក្រោយយើងនឹងថាក្រុមជំនុំនៅទីក្រុងយេរូសាឡិមបាទប្រតិកម្មពរីក្រុមជំនុំលឿនណាស់ក្នុងត្រឹមតែមួយឆ្នាំមានមនុស្សលើជាង5000នាក់តើតើនៅពេលនោះមួយសិលមាននរណានៅក្នុងក្រុមជំនុំនោះចាប់អារម្មណ៍ដែលព្រះយេស៊ូវបានធ្វើប្រាប់ឲ្យចេញទៅធ្វើព្រះសកម្មទូទាំងពិភពលោកគាត់តែបាទគឺគាត់មិនទេប៉ុន្តែគាត់មិនប្រកទៅពេលក្រោយមកព្រះជាម្ចាស់បាទបានអនុញ្ញាតនេះបាទទៅដាក់ជានិយាយពុកឈងអូខេគឺអោយមានការបាទការធ្វើបាបគឺមានក្រុមគេធ្វើបាបក្រុមជំនុំបណ្ដាលអោយពួកជំនុំនៅទីក្រុងយេរូសាឡិមនោះក៏បានចេញទៅបាទទៅតាមព្រះផ្សេងរឿយមកទីក្រុងអន្តិយោគនេះហើយក្រុមទីក្រុងអន្តិយោគនេះនេះដែលធ្វើគេបង្ខំទៅធ្វើបាបនោះក៏ចេញមកហើយចាប់កំណើតបាទឬមកមកទៅក្រុមជំនុំនៅទីក្រុងអន្តិយោគហើយក្រោយនោះទីក្រុងអន្តិយោគនេះឯងដែលព្រះជាម្ចាស់បាទព្រះមានប្រសពបានផ្ដំឲ្យពួកគេធ្វើបេសកកម្មបញ្ជូនលោកសូលនិងលោកបារ៉ាបាសបាទលោកសូលគឺលោកពូបាទទីមួយទេសូលនិងពូនោះបាទនេះគឺចំណែកព្រះជាម្ចាស់បាទសូមព្រះម្ដងទៀតព្រះជាម្ចាស់មានគោលបំណងចង់ឲ្យគ្រប់ជាតិសាសន៍ទូទាំងពិភពលោកឲ្យទទួលបាទសិរីរុងរឿងរបស់ទ្រង់ឬឲ្យមានគ្រប់ជំនុំនៅក្នុងជាតិសាសន៍នេះមួយនេះមួយនោះគ្រប់កន្លែងទូទាំងពិភពលោកដូច្នេះព្រះវិញ្ញាណបរិសុទ្ធបានធ្វើឬបានផ្ដំឬជំរុញឲ្យពួកជំនុំនៅទីក្រុងអន្តិយោធ្វើបេសកកម្មបាទឬនេះអត់បាត់ទេជាមួយលោកគ្រូនេះគឺប្រាប់នេះលោកគ្រូនេះគឺជាទេថាព្រះវិញ្ញាណបរិសុទ្ធនៅកណ្ដាលចំណងលោកគ្រូនេះគ្រូមានវត្តមានកណ្ដាលចំណងលោកគ្រូនេះគ្រូជាទេបាទដូច្នេះផែនការដែលកើតឡើងនៅទីក្រុងអន្តិយោគយ៉ាងណា
អាចកាត់ឡើងលើក្រុមជំនុំរបស់លោកគ្រូនេះគ្រូដូចជាដែរលោកគ្រូអាចធ្វើបានដោយសារម្ចាស់នៃភាសាកម្មនោះគឺព្រះជាម្ចាស់ហើយព្រះជាម្ចាស់ទ្រង់មានព្រះជាស្ដាមានអំណាចបាទព្រះយេស៊ូវមុននឹងទ្រង់ទៅឋានសួគ៌នោះទ្រង់បានប្រាប់ពុទ្ធសាសនាបាទអំណាចទាំងលើឋានសួគ៌និងឋានដីគិតអំណាចបាទបានប្រគល់ឲ្យទ្រង់ហើយឲ្យព្រះយេស៊ូវហើយដូច្នេះទ្រង់ប្រាប់ថាដូច្នេះចូលចេញទៅបង្កើតសិទ្ធិទីពិភពលោកហើយគិតទ្រង់ទៅឋានសួគ៌ទ្រង់ប្រទានព្រះយេស៊ូវចុះមកហើយព្រះយេស៊ូវនោះទ្រង់ជាព្រះជាម្ចាស់ហើយទ្រង់មានព្រះជាស្តាហើយទ្រង់សម្ដែងព្រះយេស៊ូវអឺចូលសេចក្ដីគឺថាព្រះយេស៊ូវដែលនៅក្នុងលោកទូនីក្រុមនីម្នាក់ទ្រង់មានព្រះជាស្តាមានអំណាចដែលទ្រង់ដាក់ថាគ្រប់អំណាចទាំងឋានសួគ៌នឹងពិភពលោកនៅជាមួយទ្រង់ដូច្នេះពេលទ្រង់នៅជាមួយលោកទូនីក្រុមនេះលោកទូនីក្រុមក៏មានអំណាចរបស់ព្រះជាម្ចាស់នៅក្នុងលោកគ្រូនេះគ្រូម្នាក់ទៅទៅណែបាទអឺធៀបចូលចិត្តមកវិជ្ជាធៀបនោះណាមានទូរស័ព្ទដៃសូមលើកដៃនោះមានទូរស័ព្ទដៃអាអរគុណព្រះចាតាប់ស្រុកម៉ែជិះលឿនជិះសុខថ្ងៃទៅទៀតអឺប្រាអឺអឺទូរស័ព្ទដៃអូខ្ញុំម៉ែទៅមកមានសូត្រអឺពីបងប្អូននៅទីខ្ញុំមិនសេចក្ដីទេបាទតាប់តាមានទូរស័ព្ទដៃណាអឺស្រុកម៉ែជិះលឿនជិះថ្ងៃទៀតបាទថ្ងៃនៅតែប្រាយើងថា 3G បាទ 3G អាចូលផ្នែកប៉ា 4G ទៅបាទលឿនជាងយើងដូច្នេះបងប្អូនអាទូរស័ព្ទដៃណាអាទូរស័ព្ទដៃនេះពេលបងប្អូនអាលោកគ្រូនេះគូយកមកលោកគ្រូនេះគូធ្វើអ្វីខ្លះជាមួយនឹងទូរស័ព្ទដៃពីសពសួរប្រទេសអាធ្វើយកទៅប្រាធ្វើអ្វីខ្លះអើទេតកូនបាទអរគុណព្រះជាម្ចាស់ពេលធ្វើអ្វីទៀតបាទអឺប្រាក់មុនធៀកបាទពេលមានអ្វីទៀតសុខសុខគ្នាបាទបាទទូលតែខ្ញុំចង់ប្រាប់ថាអឺនៅក្នុងទូរស័ព្ទដៃនោះណាអឺភាសាអង់គ្លេសវាមាន application ណាមាន application មានមានអ្វីច្រើនក្នុងទូរស័ព្ទដៃមកមានធ្វើជារូបថតបាទបាទកាមេរ៉ាបាទតាមការបាទបាទហើយបានប្រាយើងថា Facebook អ្វីៗបាទមានច្រើនយ៉ាងក្នុងនោះបាទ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 ណាបាទអឺដូច្នេះបាទភាសាក៏អាចដូរបានភាសាខ្មែរក៏បានភាសាអង់គ្លេសក៏បានភាសាថៃក៏បានបាទក្នុងនោះបើជាបើយើងនិយាយទៅធ្វើយ៉ាងណាបាទគឺមានពីច្រើនយ៉ាងនៅក្នុងទូរស័ព្ទដៃប្រទេសស្រុកស្ដាយនេះខ្លះបានទីមួយថ្មីម្ដងទៅថ្លៃផងបាទទៅខែមកប្រាសម្រាប់ទូរស័ព្ទណាអូស្រុកស្ដាយណាមិនគួរធ្វើអញ្ចឹងទេពីព្រោះពីខាតដូច្នេះយើងគួរថាថាទូរស័ព្ទដៃនោះឲ្យឲ្យអីមានកម្រិតប្រទេសបាទត្រឡប់មករឿងព្រះជាម្ចាស់អរព្រះយើងកាន់តែជាមួយយើងទ្រង់មានព្រះជាស្តាហើយទ្រង់មានគោលបំណងហើយទ្រង់ប្រទានអំណាចបាទព្រះជាស្តាឲ្យយើងអាចបញ្ជូនអព្រះសេចក្ដីធ្វើព្រះសកម្មមុនព្រមក្នុងស្រុកទេទៅស្រុកក្រៅទៅទីពិភពលោកបានព្រោះតែនេះខ្លះព្រះថាអូព្រះជាម្ចាស់អូអូយើងមិនស្មានទេយើងកើតមកអត់ធួបណាអមតៈធ្វើអ្វីបានដូច្នេះយើងក៏នៅតែធ្វើសំរងនៅក្នុងប្រទេសយើងខ្លាចយើងមិនអាចមិនចង់ធ្វើទៅណាឬមិនហ៊ានទៅណាបើខ្ញុំនៅទឹកចិត្តថ្ងៃនេះយើងគួរតែដឹងថាគ្រប់គ្នាដូចគ្នាទេដូចគ្នាមានអំណាចរបស់ព្រះជាម្ចាស់ដូចគ្នាឬនរណាគេថាព្រះយេស៊ូវនៅក្នុងខ្លួននោះធំជាងព្រះយេស៊ូវនៅក្នុងនេះផ្សេងមកស្មោះគ្នាទាំងអស់ដែលមានរត់ប៉រមៃមានអំណាចដូចគ្នាដែលអាចធ្វើបានបាទព្រះយេស៊ូវដែលនៅក្នុងអពីមួយឆ្នាំមកហើយធ្វើការនៅក្នុងក្រុមជំនុំអធិយោបានយ៉ាងណាព្រះយេស៊ូវនៅធ្វើនៅក្នុងក្រុមជំនុំអរលោកព្រះនេះគ្រូវិញខ្លួនបានលោកគ្រូនេះគ្រូជឿទេ
ព្រះជាម្ចាស់ប្រាប់ថាអាមែនអរគុណព្រះជាម្ចាស់បាទដូច្នេះចំណែកទី1បាទរឿងនេះសំខាន់ណាស់បាទលោកគ្រូនេះគ្រូមិនចាប់ចំណុចទីទេត្រឹមតែមកប្រាប់លោកគ្រូសំណាងថាខ្ញុំធ្វើអញ្ចឹងអញ្ចេះអូព្រះស្ដាប់ព្រះហានដូចជាអូសប្បាយណាស់ពេលត្រឡប់ទៅផ្ទះវិញទៅពីព្រោះនេះចឹងខ្ញុំមិនអត់ធ្វើទៅលោកគ្រូសំណាងទេអូអូកែខាត់ play ខំឲ្យព្រោះខ្ញុំក៏មិនស៊ឺចេះអូដូចតែធ្វើបាទក៏មិនតែថ្ងៃនេះបើពេលត្រឡប់ទៅផ្ទះវិញបាទអ្នកដែលមើលជាមួយលោកព្រះនេះគ្រូនោះគឺព្រះបរិសុទ្ធដែលមានប្រតិស្ថាបាទទៀងផាន់លើនៅផាន់ក្រោមបាទពីអស់ដូច្នេះព្រះអាចជួយឲ្យលោកព្រះនេះគ្រូធ្វើបានចំណែកទី2បាទចំណែកទី2គឺក្រុមជំនុំបាទក្រុមជំនុំឬពួកជំនុំបាទរឿងនេះក៏សំខាន់បាទការពុទ្ធព្រះជាម្ចាស់ទ្រង់អាចធ្វើដោយខ្លួនឯងក៏បានតើថាទ្រង់បាននេះជារឿងអរគុណព្រះជាម្ចាស់ណាអើពួកយើងនេះមួយនេះមួយជាមនុស្សមានបាបណាមិនគួរឲ្យព្រះជាម្ចាស់រោគយើងហោយើងមកធ្វើការជាមួយទ្រង់នោះទេតើថាដោយសារព្រះគុណរបស់ទ្រង់សេចក្តីស្រឡាញ់របស់ទ្រង់ទ្រង់ប្រទានឲ្យយើងជាកូនរបស់ទ្រង់ហើយទ្រង់ក៏បង្រួមឲ្យយើងជាយើងថាជាមិត្តរបស់ទ្រង់ជាដៃគូរបស់ទ្រង់មកធ្វើពិសកម្មជាមួយនឹងទ្រង់បាទដូច្នេះទ្រង់អើយបងប្អូនលោកគ្រូអ្នកគ្រូនឹងពួកជំនុំបាទធ្វើជាដៃគូឬធ្វើការងារពិសកម្មជាមួយព្រះជាម្ចាស់ដូច្នេះចំណែកទី2នេះសំខាន់វាទីតំលោកគ្រូអ្នកគ្រូហើយដូច្នេះស្ដាប់ឲ្យច្បាស់លោកណាបាទកាពីព្រះយើងចែកចាយនេះមួយនេះមួយនេះខ្ញុំក៏រៀបចំមកយ៉ាងល្អហើយព្រះខ្ញុំមកមើលលោកព្រះនេះគ្រូរបស់ព្រះដែលស្ដាប់ខ្ញុំខ្ញុំពុតលោកនឹងបងខ្ញុំក៏រីករាយណាស់បាទនេះមកថ្នាក់ភាពមកថ្នាក់ភាពព្រោះនេះស្ដាប់ខ្ញុំនោះគ្រប់គ្នាបានយល់ព្រមនឹងខ្ញុំគាត់ក៏ប្រាប់ដើមណាបាទយល់ព្រមលោកគ្រូយល់ព្រមយល់ព្រមបាទខ្ញុំមកខ្លួនមកគាត់ក៏មកណែយល់ព្រមណាព្រមអាចក្រុមមកខ្ញុំខ្លាចគាត់បាត់ប្រណៃរបស់គាត់ខ្ញុំព្រមខ្ញុំព្រមអត់ទៅណាលោកនេះគ្រូបាទបើសិនជាមួយគេក៏ដែរទេតែគុំស្រមុកហ្នឹងអេយើងបន្តបាទចំណែកក្រុមជំនុំយើងមកមើលគុំគ្រូនៅក្រុមជំនុំទីក្រុងអន្តយោគនោះអរគុណព្រះយានានឹងមជ្ឈមណ្ឌលព្រះបានហើយយើងមកមើលខទី1ណាខទី1ជំពូក13កិច្ចការជំពូក13ខទី1ប្រភារីឯក្នុងពុទ្ធជំនុំនៅក្រុងអន្តយោនោះមានគ្រូអធិប្បាយនិងគ្រូបង្រៀនផ្លាស់គឺបាណាបៈ1ស៊ីមានដាវហៅថាវិក្កើ1លោកគេជាសាគិរេមួយមានអេជាកូនចិញ្ចឹមជាមួយនឹងហេរ៉ូតស្ដេចអនុរាជមួយនឹងសោមួយបាទហើយយើងថានៅក្រុមជំនុំនោះក្រុមប្រតិកម្មនេះប្រាប់អំពីអ្នកដឹកនាំក្រុមជំនុំបាទមានគ្រូអធិប្បាយមានគ្រូបង្រៀនបាទហើយគាត់ក៏មាន5អ្នកនៅក្នុងនេះបើសិនជាយើងស្ទើរស្រាវជ្រាវនៅក្នុងព្រះគម្ពីរកាណាយើងនឹងឃើញថាក្រុមជំនុំអន្តយោគនោះបានបង្កើតឡើងនៅឆ្នាំគ.ស.35បាទពេលទៅមនុស្សប្រដេញចេញពីទីក្រុងយេរូសាឡិមក៏ទៅចេញទៅពីមនុស្សហើយបង្កើតក្រុមជំនុំហើយមកដល់នៅជំពូក13នេះជំពូក13នេះជាគ.ស.4048ដូច្នេះបើក្រុមជំនុំនេះមិនជាក្រុមជំនុំអាយុច្រើនទេអាយុប្រហែល15ឆ្នាំ13ដល់45ឆ្នាំទៅណាមិនច្រើនក្រុមជំនុំពុទ្ធតងមានអាយុច្រើនជាក្រុមជំនុំអន្តយោគប្រកួតបើជាពិសេសជាងអត់ធៀបសំសួរក្រុមជំនុំលោកគ្រូអ្នកគ្រូក្រុមជំនុំរបស់លោកគ្រូអ្នកគ្រូបាទអ្នកណាដែលមានអាយុច្រើនជាង20ឆ្នាំសូមលើកដៃ
អូមាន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 ក្រុមជំនុំណាមានអាយុច្រើនជាងមានថាទៀតជាង20ឆ្នាំបាទទៀតជាង20ឆ្នាំតមានថាគ្រប់គ្នាណាតែទៀតជាង15ឆ្នាំបាទ15ឆ្នាំក្រុមជំនុំណាមានអាយុ15ឆ្នាំមានទេអមានដល់ឆ្នាំអាយុដល់ឆ្នាំ5ឆ្នាំដល់ឆ្នាំ3ឆ្នាំ6ឆ្នាំអឺ6ខែអូខេខ្ញុំសួរបងប្អូនអឺលោកគ្រូនេះគ្រូទេថាក្រុមជំនុំអធិយោគដែលមានអាយុប្រហែលអឺ10ឆ្នាំព្រះនោះគឺថាគាត់មានពុទ្ធជំនុំប្រហែលប្រមាណនេះគឺថាមានប្រមាណនេះណាប្រពន្ធនេះអូឯងនោះណាអឺប្រពន្ធសេចក្ដីប្រពន្ធមានប្រមាណនេះបាទខ្ញុំជឿជាក់ថាអត់ដល់ប្រពន្ធនេះអីនោះទេប្រហែលមិនដល់ទេមិនដល់មកពួនអីទេពីមកគ្រប់ជំនាន់នេះវាត្រូវនៅស្រុកឆ្ងាយហើយអរខ្ញុំគិតថាប្រហាក់ប្រហែលគ្រប់ជំនាន់របស់លោកគ្រូនេះគ្រូនេះរមៀន50 100នេះអ្វីជាដើមមិនច្រើនទេមិនច្រើនទេហើយគ្រប់ជំនាន់នៅពេលនោះថាបើសិនជាយើងអានព្រះគម្ពីរចំពោះ11នឹងដឹងថានៅឆ្នាំ40បាទ47មានការយើងថាទុកមានអត់ឃើញណែគំនិតមហោបាហាគំនិតមហោបាហាបាទមានថាមុននឹងគាត់បញ្ជូនព្រះសិជនទៅនោះមួយឆ្នាំនោះគាត់មានបញ្ហាអត់ឃើញគឺអរិទ្ធសិមានមហោបាហាយ៉ាងមានថាគាត់បើជាមានគ្មានមហោបាហាយ៉ាងមានថាគាត់ជារីមានរីក្របាទមានមានមហោបាហាយ៉ាងទៅប្រកបនេះដូច្នេះនេះក្រដែលមិនមានមហោបាហាអរិយទេនោះវាកើតឡើងណាពេលនោះបើយើងបងប្អូនត្រូវអារឿងពីនឹងទៅថាមានអឺគឺការអត់ឃើញកើតឡើងដូច្នេះក្រុមជំនុំទីក្រុមអន្តយោក្រុមជំនុំគ្រប់គាត់មិនមានច្រើននេះប្រមាណទេហើយឆ្លងកាត់ការពិបាកដូច្នេះមិនស្អីមិនលួយមានលួយទេអូហើយព្រះយេស៊ូវបានថាអាយគាត់បញ្ជូនព្រះសិទ្ធជនមានតបយ៉ាងម៉េចបានក៏មកតែវាយសាពុទ្ធជំនុំពុទ្ធស្ដាប់តាមព្រះព្រះវិជ្ជាឲ្យធ្វើពុទ្ធគាត់ក៏ធ្វើបានដូចគ្នាដែរបាទលោកគ្រូនេះគ្រូអាចប្រាប់ថាមានប្រមាណជាមិនដដែលអឺព្រមជំនុំលោកគ្រូនេះគ្រូតែលុយកាក់មានប្រមាណទៅជាមិនដដែលអឺក៏មកតែសំលឹកទៅចិត្តបាទយើងមិនអាចទុកពាក្យចំនួនមនុស្សនៅក្នុងចំណុំឬទុកពាក្យលុយកាក់នៅក្នុងចំណុំនោះបានយើងទុកពាក្យលើព្រះជាម្ចាស់ហើយយើងជឿតាមដែលព្រះជាប្រាប់ឲ្យយើងធ្វើហើយយើងអាចធ្វើបានហើយយើងមើលទៅអឺនៅក្នុងនោះជាគំរូណាថាខាងក្នុងចំណុំអធិយោនោះក៏ធ្វើយ៉ាងណាអឺនៅក្នុងក្រុមជំនុំអន្តរជាតិមានអ្នកដឹកនាំបាទគ្រប់ប្រភេទនេះ5អ្នកតែខ្ញុំចង់យក3អ្នកនៅក្នុងក្រុមជំនុំដែលអត់ធ្វើបេសកកម្មបញ្ជូនទៅជំនបាននោះបាទយ៉ាងហោណាចំបាត់មាន3អ្នកនៅក្នុងនេះហើយក្នុង3អ្នកនេះអាចមានម្នាក់ដែលមានទី3ក៏បានព្រោះតែបើសិនជាបែងចែកជា3អ្នកក៏ល្អអានេះទីមួយនោះគឺអ្នកដែលនៅក្នុងនេះប្រកាសអនុគិជាសាគិរេមួយបាទអលោកអនុគិនៅទីនេះគឺលោកគ្រូបាទលោកាបាទព្រះពីកិច្ចការនេះបានសរសេរដោយលោកគ្រូបាទលោកាដោយព្រះប្រសិទ្ធជំនឿចិត្តឲ្យគាត់ធ្វើហើយព្រះពីលោកាបាទព្រះពីលោកាដំណឹងល្អលូកាតសរសេរដោយលោករូប្រាក់លូកាហើយគាត់ជាអ្នកដឹកនាំរបបក្រុមជំនុំអធិយោបាទហើយបើសិនជាយើងអានថ្មីក្រោយនឹងថាព្រះ
ពេលនោះគេត្រូវគេបណ្ដេញចេញមកគេក៏មកមកដល់ទីទួលអធិយោហើយនោះគឺមនុស្សដែលជាសត្វបាទគឺវិញគឺគឺលោកគំប្រាក់លោកគេនេះឯងបាទលោកកាបាទព្រមនេះប្រកាសលោកគេលោកគេលោកកាភាសាស្រីគេទេលោកគំប្រាក់លោកកាអបបងប្អូនបងប្អូនទាំងពួកគឺលោកគំប្រាក់ដែលគាត់គ្មានការងារធ្វើមែនទេលោកគំប្រាក់នៅស្រុកខ្មែរនេះគាត់អូខេទុកខ្យល់ព្រះទូក្រឹងលោកគំប្រាក់ទុកខ្យល់ទេមែនទេអរលោកគំប្រាក់គំប្រាក់នេះការងារធ្វើបាទធ្វើការរត់ក៏បានរៀនធ្វើជាអ្វីយ៉ាងថានេះនេះជាបាទគាត់ធ្វើបានដូច្នេះទោះទីនោះប្រហែលគាត់ធ្វើការងារលោកគំប្រាក់ប៉ុន្តែគាត់ជាអ្នកមានថាវិញបាទតាមគ្រប់ជំនុំបាទគ្រប់ជំនុំអធិយោគនោះអត់នោះដល់សំខាន់ដែលខ្ញុំចង់ប្រាប់អរលោកគ្រូនេះគ្រូនេះថាបាទជាគ្រប់ជំនុំលោកគ្រូចង់បញ្ជូនបេសកជនឬធ្វើបេសកកម្មចំបាត់មានអ្នកដឹកនាំដែលយល់អំពីបេសកកម្មបាទហើយជាពិសេសគឺបេសកកម្មពិភពលោកចំបាត់យល់បើសិនមិនយល់ទេវាធ្វើអត់ក្រដែរពីព្រោះអត់មានតម្រេចអត់មានការយល់ហើយគ្មាននិមិត្តត្រង់តែលោកគ្រូប្រាក់លោកកានេះគាត់យល់ហើយដល់ពេលខ្ញុំដឹងថាគាត់យល់ពីព្រោះថាសរសេរព្រឹត្តិការណ៍សរសេរព្រឹត្តិលោកកាច្បាស់លោកណាអំពីប្រាប់ថាហើយជិនទៅបាទបង្កើតសិទ្ធិទៅពិភពលោកដូច្នេះចាំបាត់មានអ្នកដែលយល់អំពីបេសកកម្មអត់ទៅពីចាស់សម្រាប់លោកគ្រូសំណាងដែលបាទទីតំណងលោកគ្រូនេះគ្រូហើយមកលើកទឹកចិត្តឲ្យធ្វើបេសកកម្មដូច្នេះរឿងបេសកកម្មអត់ជារឿងលើកដំបូងដែលលោកគ្រូនេះគ្រូបានលើកទេណាស់បានលើកច្រើនដងហើយដូច្នេះលោកគ្រូនេះគ្រូបានថាអូធៀបអតិសអត់ដឹងសោះអត់ដែរអត់បានទេនិយាយបានទេអានឹងនិយាយចឹងវាកុហកហើយណាព្រោះវិញក៏លោកគ្រូនេះគ្រូស្ដាប់រឿងបេសកកម្មនេះច្រើនដងហើយនោះណាស្ដាប់ជាលើកទី3សំឡឹងដៃអំពីបេសកកម្មអពីថាបេសកកម្មណាអត់អត់ទៀងទៀងទីអកបាទពីថាបេសកកម្មនោះណាធ្លាប់ស្ដាប់មក3ដងហើយសំឡឹងដៃ3ដងអេមិនមែនទេមានថានេះខ្លះស្ដាប់ជាង3ដងហ៎ណាអឺដូច្នេះវាជាស្គមស្រលោកព្រះនេះគូថានោះណាក្នុងគោលជំនុំរបស់លោកព្រះនេះគូដែលជាទាំងរឿងបេសកកម្មណាបាទលោកគូមនីមនីនេះឯងបាទគុំទៅអូនដែរនោះអត់ទេលោកព្រះនេះគូនេះឯងបាទជាហើយបាទថ្ងៃនេះក៏បានមកស្ដាប់ម្ដងទៀតអរយោថាបេសកកម្មនេះជារបស់ព្រះហើយព្រមមានព្រះចេស្តាព្រមឲ្យយើងធ្វើបានណាដូច្នេះយើងចាំបាត់មានមានដឹកនាំដល់លោកគ្រូប្រាក់លោកកាបាទមិនចាំបាត់ជាលោកគ្រូប្រាក់ក៏បានជានរណាក៏បានបាទធ្វើការងារផ្សេងជាជាងជាឈ្មោះជាគ្រូជាអ្វីក៏បានក៏ប៉ុន្តែឲ្យចេះនឹងអំពីបេសកកម្មបាទនេះដំណោះទី2ដែលយើងចាំបាត់មាននៅក្នុងក្រុមជំដៅអាចបញ្ជាក់ពីស្ទូជាបាននោះគឺលោកបាណាបាបាទនៅក្នុងនោះលោកគ្រូនេះគឺនៅទេគឺបាណាបាមួយលោកបាណាបានិងលោកគ្រូបាណាបាបាទនៅក្នុងស្រុកខ្មែរយើងមានបាណាបាច្រើនដែរបាទលោកគ្រូបាណាបាទៀតស្គាល់គាត់បាទឈ្មោះល្បីបាទបាណាបានៅទីនេះបាទគាត់មានលក្ខណៈហើយលោកគ្រូបាណាបានៅក្នុងទីក្រុងអធិយោនេះបាទតាពិតលោកបាណាបាមិនបានមកពីទីក្រុងអធិយោទេតាពិតគាត់ជាអ្នកស្រុកសៃប្រាស់នោះទេបាទសុខភាពរបស់លោកបាណាបានោះតែគាត់មកព្រមប្រជាជាតិរាជជននៃទីក្រុងយេរូសាឡិមហើយគាត់មកគាត់ជួយទីក្រុងយេរូសាឡិមតាបាត់ជូនលោកគ្រូបាណាបាឬលោកបាណាបានេះមកនៅទីក្រុងអធិយោមិនបានមកផ្លែទួងមកផ្លែទួងគ្រប់ជំនុំនៅអធិយោនោះបាទហើយក្នុងព្រះពីប្រាប់ថាលោកគ្រូបាណាបានោះគាត់ក៏ចេះនឹងព្រះបន្ទូលបាទលើកទឹកចិត្តបងប្អូន
បើអោយជាព្រះចាឲ្យមុំមួនបើស្រុកស្រុកស្ពិតអឺសេក្រេតារីឬសង្ខេបគឺអឺលោកបណ្ណាម៉ានោះពកចិត្តនឹងបកកសាបាទចេះបង្រៀនអោយអានេះមិនស៊ីស្គាល់ព្រះអោយយូព្រះគម្ពីរអោយយូទឹកដោអឺនៃជីវិតនឹងដើរតាមព្រះជាម្ចាស់តាប្រាជ្ញាជាលើព្រះជាម្ចាស់តាអឺជឿថាទ្រង់ជាព្រះព្រមបានសុខលរឆានព្រមបានរស់ឡើងវិញសម្រាប់ជួយអរជាដើមដូច្នេះអឺនិយាយទៅអឺដល់ក្នុងកណាត់នោមអឺលោកព្រះនិកគ្រូអឺពីជឿនព្រះយេស៊ូវលោកព្រះនិកគ្រូពីជឿនអឺពុកគេក៏ហៅលោកព្រះនិកគ្រូថាជាវិញជាលោកព្រះលោកព្រះគង់វិញណែព្រះសកម្មជាណែបាទលោកព្រះនិកគ្រូគង់វិញបាទនេះគឺជាពាក្យគាត់ប្រាប់តែព្រះគ្រូលោកទឹកចិត្តឲ្យលោកព្រះនិកគ្រូដែលគេហៅលោកព្រះនិកគ្រូជាគ្រូគង់វិញចាំបាច់ជាគ្រូគង់វិញពិតប្រាកដឲ្យចេះដឹងពិតប្រាកដនិយាយចំបាទហើយនិយាយឲ្យពិតប្រាកដមានន័យថាគឺលោកព្រះនិកគ្រូចាំបាច់យោពីព្រះគម្ពីរបាទយោវិក្រយោព្រះគម្ពីរមកអឺហើយកាន់ព្រះគម្ពីរហើយគេថាអូជាសិភើហើយអូធម្មលេបាទនេះគឺអ្វីក្នុងនោះបាទព្រះសម្ដេចថាអឺលោកសាំយូអែលនេះលើកន្លែងណាលើព្រះគម្ពីរអ្វីហាក់ដូចជារោគមិនឃើញអានេះជាបញ្ហាដែរលោកមិនឃើញសាំយូអែលនៅឯណាអូនិយាយបាទមានថាមកស្រីយូអំពីព្រះគម្ពីរពីលើទៅចិត្តអរគុណនេះគោអាប្រភាជរអាចចប់បាទបាទដល់ពីមុនមុនខ្ញុំមកអឺបំរើការងារព្រះអឺខ្ញុំជាអសកម្មរីទេអឺខ្ញុំមិនទាន់រៀនសូត្រព្រះគម្ពីរនៅពេលនោះតែដោយសារអឺចូលចិត្តអាប្រភាណាអឺខ្ញុំខ្ញុំអានបាទមួយឆ្នាំខ្ញុំនឹងអានចប់បាទមកលើបាទដូច្នេះអសលោកទីចិត្តលោកព្រះនេះគោដែលអឺបងប្អូនគេហៅលោកព្រះថាជាលោកព្រះនេះគោគួរយោអរិអានប្រតិយាជរអាយុព្រះគម្ពីរព្រៃរឿងទី2នៅព្រះតនឹងអំពីអឺព្រមជំនុំអាចជាព្រះជាបានលោកព្រះនេះគោដែលជាព្រះគួរយោនោះចំបាក់ជាបងសុទ្ធវាដឹកនាំបាទចាំវាតែចេះបកកាត់សិតបាទសុខទីណៃគឺចេះបងរៀនអ្នកជាថ្មីឲ្យពួតលុបលក់ឡើងបាទហើយពួតជាក្នុងដំបូងពួតខ្លាចខ្មោចបាទខ្មោចមិនដែលពួតតែបងរៀនពួតឲ្យប្រទេសខ្មោចបាទអញ្ចឹងណាអឺលោកគ្រូសំណាងបានអោយមេរៀនឲ្យលោកគ្រូនេះគ្រូទាំងហ្នឹងបាទក៏រៀនសូត្រតាមអញ្ចឹងដើម្បីបងរៀនឲ្យពួកគេឲ្យលុបលក់ឡើងអឺតែរឿងសំខាន់មួយគឺបងសុខអាយមានអ្នកដែលនាំអាចជំនួសយើងបានបាទព្រមសុំសួរលោកគ្រូនេះគ្រូចាបើជាយើងវិញឡើយថាលោកគ្រូនេះគ្រូអើគំរូនោះគាត់ធ្វើបានសម្រាប់ជោគជ័យអ្វីជាទីសំខាន់របស់ការជោគជ័យនោះលោកគ្រូនេះគ្រូនឹងប្រាប់ថាម៉េចអ្វីដែលប្រាប់ថាលោកគ្រូនេះគ្រូបាទជាគ្រូគង្វាលគាត់ធ្វើការមានជោគជ័យអ្វីជាទីសំខាន់សូមប្រាប់ពីមកអរេព្រៃនប្រថាមាននោះមានបានធ្វើការមានជោគជ័យមិនមិនមិនអីទេខ្ញុំមិនថាខុសអ្វីទេសូមឲ្យអ្វីជាបងមកអ្វីជាទីសំខាន់ថាលោកគ្រូអ្នកគ្រូឬគ្រូគង្វាលគាត់បានធ្វើជាគ្រូគង្វាលដើម្បីជោគជ័យអ្វីជាទីសំខាន់គាត់បង្កើតសាបានច្រើនអព្ភព្រះជាមានអ្វីទេណាព្រះមិនសាបានប្រាប់មានអ្វីទេបានច្រើនបានច្រើនបាទអព្ភព្រះអូខេបាទអឺគ្រប់គ្នាបាននិយាយត្រង់ត្រង់បាទរឿងសំខាន់មួយអូខេនេះសំខាន់ណាស់ស្ដាប់បាទជាលោកគ្រូនេះគ្រូជាគ្រូគង្វាលហើយ40ឆ្នាំកន្លងទៅគ្មាននរណាអាចមកជាលោកគ្រូគង្វាលជំនួស
លោកគ្រូនេះគ្រូបានមានថាលោកគ្រូបរាជ័យហើយអ្នកនឹងមានជោគជ័យលុះត្រាតែអាចបង្កើតឲ្យមានអ្នកដឹកនាំអាចមកជំនួសបានអមែនទេរៀបតាំងប្រៃលោតាំងចិត្តមកកើតសក់មកកើតនេះដឹកនាំគប់ខ្លាចថាអូប្រហែលប្រសិទ្ធិពីពួកកែជាខ្ញុំពីនោះមកអឺបាទតាមពីទីប្រហែលនឹងតាមគេអស់គុំខ្លាចអើយគុំខ្លាចបាទជឿប្រាប់លោកគ្រូដែលបង្រៀនសិស្សប្រៃសិស្សនោះអឺចេះទៀតជាងគ្រូអើលោកគ្រូមែននោះមិនស្គាល់អត់ទេបាទមិនស្គាល់អត់ទេបាទឯងគាត់បង្រៀនសិស្សនោះឲ្យស្មើនឹងគ្រូអក្រំបាទប្រតែមិនមិនខ្លាំងប៉ុណ្ណាអើលោកគ្រូដែលពូកែគឺអាចបង្រៀនសិស្សអរគុណកែជាគ្រូបាទអរគុណព្រះជាម្ចាស់ខ្ញុំបងសុខលោកគ្រូសនានអឡលោកគ្រូសនានេះគ្រប់យ៉ាងគាត់ពូកែជាខ្ញុំអរឿងភ្លេងនេះមិនត្រឹមតែ2ដងទេតែ100ដងបាទអញ្ចឹងលេងហ្គីតាបានតែបងទេគាត់តែបាទលោកគ្រូសនានេះគាត់អាចបាទលេងបានទាំងអស់ហើយអាចធ្វើភ្លេងហើយតែពុតមកពូកែជាខ្ញុំនិយាយភាសាខ្មែរអូខេខ្មែរនេះពូកែជាខ្ញុំបន្តដែរយូរហើយបាទប្រតែអង់គ្លេសក៏ពូកែដែរហើយឥឡូវគាត់ជាអ្នកដឹកនាំក្នុងស្រុកណាមានឈ្មោះល្បីក្នុងស្រុកខ្មែរហើយឥឡូវគាត់ជាទៅដល់អ្នកដឹកនាំអន្តរជាតិទៀតផងដូច្នេះខ្ញុំត្រេកអរអានេះខ្ញុំជាគ្រូក្រុមបារមែនទេមិត្តសិស្សដែលពូកែជាខ្ញុំអមែនទេអរគុណលោកចាស់អរដូច្នេះប្រកបឲ្យលោកគ្រូអ្នកគ្រូបសិជ្ជំដឹងថាយើងធ្វើឲ្យមានជោគជ័យលោកប្រាប់ថាមានសិទ្ធិដែលអាចមកជំនួសយើងបានតាំងតាំងពីនេះគិតលើរឿងនោះមិនអាចធ្វើបានក្នុងមួយថ្ងៃទេបាទមួយថ្ងៃបានទេចាំបាត់បងរៀនគាត់បាទហើយឲ្យគាត់ជំនួសបានបាទដូច្នេះបាទទីទីយើងនិយាយបាត់មានគ្រូគង្វាលណាទី1មានអ្នកចេះដឹងភាសាកម្មទី2មានគ្រូគង្វាលហើយទី3ទី3យើងតែតែមានអ្នកដែលបាទទទួលការប្រាក់ហោពីព្រះឲ្យទៅពីសកជនបើសិនជាមានតែគ្រូគង្វាលមានតែអ្នកចេះភាសាកម្មអត់មានអ្នកទៅយើងមិនធ្វើភាសាកម្មបានជោគជ័យទេយើងនិយាយបាត់មានអ្នកទទួលការប្រាក់ហោពីព្រះជាចាស់ហើយព្រមចិត្តទៅមាននោះនៅក្នុងនេះគឺលោកសោណាលោកសោចាប់ពីលោកមហាបាក៏មកមួយដែរតែមកតែលោកសោនេះព្រះរាជគាត់ប្រែចិត្តមកជឿលើព្រះជាម្ចាស់នោះថាលោកសោដឹងច្បាស់ថាព្រះជាម្ចាស់រៀបចំគាត់ឲ្យជាព្រះបេសកជនធ្វើការជាមួយជនជាតិដទៃបាទគាត់ដឹងមុនហើយតែមកតែព្រះជាម្ចាស់បានរៀបចំជីវិតរបស់លោកដល់ឆ្នាំជាហើយគុំជំនុំអន្តយោគនេះក៏គុំត្របាទដាក់ដៃលើគាត់បាទដូច្នេះនេះជានៅក្នុងគុំជំនុំបើជាលោកគ្រូនេះគាត់ត្រប់ទៅវិញហើយមាននេះកាប់អូខ្ញុំធ្វើជាព្រះសាជនចូលចិត្តបាទលោកគ្រូនេះគាត់ចាំបាក់សង្កេតមើលប្រកបមានលក្ខណៈតួនឹងទៅឬក៏អត់នេះខ្លាំងមិនចេះអីផងចង់ទៅជាព្រះសាជនព្រោះអីទៅព្រោះអីព្រោះអីទៅតែណាមែនទេដូច្នេះគាត់ចាំបាក់ចេះដឹងរៀនសូត្រក៏ប្រតិជាក៏ដោយត្រូវតែមានអ្នកព្រមទទួលការប្រាក់ហូរឲ្យចេញទៅពីព្រោះត្រូវជាវិស្វកម្មវាក៏ចំបាត់មានការប្រាក់ហូរពីព្រោះនឹងប្រជុំមុខនឹងការវិបាកជាច្រើនហើយដឹងព្រមថាព្រះចាក់ប្រាក់ហូរទៅក៏ព្រមទោះបីមានការវិបាកយ៉ាងណាក៏អាចទៅបានបាទដូច្នេះឥឡូវខ្ញុំប្រាប់មកវិញដើម្បីឲ្យបងប្អូនចាំចាំបានបាទគ្រប់ជំនុំដែលអាចបញ្ជូនបេសកជនឬធ្វើបេសកម្មបានយើងមានបីចំណែកចំណែកទី1ដែលសំខាន់គឺបីចំណែករបស់ព្រះជាម្ចាស់មែនទេព្រោះបាទយើងគួរតែដឹងបេសកម្មនេះជារបស់ព្រះចំណែកទី2គឺក្រុមជំនុំហើយក្នុងក្រុមជំនុំនោះបើយើងចង់បញ្ជូនបេសកជនឬធ្វើបេសកម្មបានយើងចាំបាត់យ៉ាងហោចណាស់យើងនឹងបាត់មានអ្នកនាំក្នុងកណ្ដាលជំនុំនោះ3នាក់ឬក្នុងអ
មានពីនេះក៏បានក៏តែមានលក្ខណៈទី3គឺច្បាប់មាននេះចេះដឹងពីសារកម្មហើយទី2ជាគ្រូបង្រៀនគឺចេះដឹងបង្រៀនចេះដឹងបង្កើតសិទ្ធិបង្កើតនេះដឹកនាំហើយទី3ច្បាប់មាននេះព្រមចេញទៅពីសកជនហើយចំណែកទី3បាទចំណែកទី3ចំណែកទី3នេះក្នុងព្រះគម្ពីរកិច្ចការជំពូក13មិនបាននិយាយយ៉ាងច្បាស់នោះក៏តែយើងច្បាស់ទៅអានជំពូកផ្សេងផ្សេងចំណែកទី3នេះគឺមានលោកថាក្រុមព្រះសកជនបាទយើងច្បាស់មានព្រះជាម្ចាស់បាទហើយយើងចូលធ្វើព្រះសកម្មយើងគ្មានព្រះយើងធ្វើអត់កើតមានព្រះជាម្ចាស់មានក្រុមជំនុំដែលមានដំណងពេញបាយយ៉ាងនោះហើយច្បាស់មានក្រុមព្រះសកជនបើសិនជាយើងសង្កេតមើលអំពីព្រះយេស៊ូវព្រះព្រះយេស៊ូវទ្រង់បានផ្សព្វផ្សាយពុទ្ធកម្មានៅក្នុងពិភពលោកទ្រង់បានត្រូវធ្វើកន្លែងណាខ្លះលោកគូនឬគូសូមឆ្លើយមកឲ្យខ្ញុំស្ដាប់ខ្លះព្រះយេស៊ូវទ្រង់ត្រូវបាទចែកចាយនៅកន្លែងណាខ្លះទីមួយទ្រង់ត្រូវនៅយ៉ាងថាម៉េចក្នុងពិភពសាខ្មែរក៏ដូចវិញកន្លែងដែលមនុស្សមកថ្វាយបង្គំព្រះជាម្ចាស់ណាព្រះជាណាអូខេព្រះជាប្រសាទប្រជុំមកដាក់ទៅហើយសាលាប្រជុំបាទសាលាប្រជុំព្រះជាទៅសាលាប្រជុំព្រោះតែព្រះក៏បានត្រូវខាងក្រៅដែរមែនទេបាទតាមឈ្មោះសមុទ្រប្រែបែចែកចាយបាទព្រះព្រះសុបានបង្កើតព្រះអៃមីនក្រុមការងារមួយដែលជាសិទ្ធ12នាក់នេះនៅជាមួយក្រុមត្រឹមត្រូវនេះហើយ12នាក់នេះក៏ត្រូវនៅជាមួយក្រុមហើយក្រុមតបងហ្វុកបងរៀនគាត់ពីក្រុមការងារនេះគឺព្រះសុអរលោកសូលលោកពោគាត់ក៏ទៅធ្វើតាមគំរូរបស់ព្រះសុព្រោះគាត់ចិនតើជាវិស្វកម្មនំបោគាត់ទៅជាមួយលោកបានបាក់ព្រះលើតេពីនេះគាត់ទៅជាមួយលោកសីឡាលោកសីឡាបាទលោកលោកពោណាលោកជាសីឡាហើយក្រោយមកគាត់នាំលោកធីម៉ូថេចូលមកហើយក្រោយមកយើងត្រូវអានយើងឃើញថាលោកពោបាននាំមនុស្សជាច្រើនមកក្នុងក្រុមការងារបេសកជននោះបាទដូច្នេះនេះជារឿងសំខាន់បើយើងចង់ធ្វើបេសកកម្មហើយជាពិសេសពីសកម្មពិភពលោកពេលវាជារឿងសំខាន់ពីព្រោះការងារក្នុងក្រុមជំនុំនេះច្រើនណាស់បាទពីម្ដងថាលោកគ្រូនេះគ្រូមានដល់ការទទួលខុសត្រូវអ្វីខ្លះបាទខ្ញុំសង្កេតមើលក្នុងក្រុមជំនុំបើសិនជាមានអាយុច្រើនហើយអាចតែពីរឿងណាវាទៅមិនសមប្រដៅបាទបើសិនមានបន្សក់មួយបន្សក់នេះលោកគ្រូនេះគ្រូមានការទទួលខុសត្រូវទេដែលក្នុងក្រុមជំនុំសមាជិកក្រុមជំនុំគាត់ស្ដាប់ទៅលោកគ្រូនេះគ្រូក៏បណ្ដាលឲ្យអត់ទៅណាក៏ទៅទៅវិញណាបាទយើងត្រូវតែរៀបចំហើយមានការទទួលត្រឹមតែបន្សំអូខេហើយទី2មកអបអភិទិភាហើយនោះណាចង់ព្រះពីក៏ទៅទៅកុំមករំខានខ្ញុំទេនិយាយតិចទេអូខេហើយយើងពីរឿងនេះមានតែពីរឿងមកនឹងអូមកពីនេះច្រើនណាស់អូតាមតែវិជ្ជាហើយយើងរៀបចំចែកចាយផងមកដូច្នេះយើងគ្មានពេលមានកម្លាំងគ្រប់គ្រាន់នឹងថែទាំបេសកជនដែលបាត់យើងមិនជួយទៅបានទេយើងនិយាយត្រូវតែនេះមកបើជាក្នុងស្រុកយើងប្រហែលអាចជួយបានខ្លះក៏យ៉ាងឧទាហរណ៍បើយើងបញ្ជូនទៅអាហ្វ្រិកហើយយើងនឹងថែទាំយ៉ាងម៉េចតោះប្រាប់ប្រាប់ទៅហើយតែបាត់មានក្រុមណាមានក្រុមបេសកជនឥឡូវយើងហៅថាអង្គការបេសកកម្មពិភពលោកណាបើនៅក្នុងស្រុកឥឡូវស្រុកខ្មែរនេះមានអង្គការបេសកកម្មពិភពលោកចូលមកច្រើនបាទអង្គការ OMAD មួយគៀមធ្វើការនៅជាមួយអង្គការ OMAD ណាបាទឬក៏មួយដែរក៏មានច្រើនតើអង្គការទីនេះគាត់បាទមានការចេះដឹងគាត់មានបទពិសោធន៍ជាច្រើនមានជួយ
ដូច្នេះបាទលោកគ្រូនេះគ្រូធំតើបាទរួមដៃជាមួយគ្នាធ្វើបេសកកម្មនោះល្អហើយនៅក្នុងស្រុកណាជួយគ្នាទៅវិញទៅមកក៏តែយើងចាំបាត់គិតគូសម្រាប់អ្នកដែលជួយថែទាំបេសកកម្មទាំងនោះបាទលោកគ្រូនេះគ្រូប្រាប់ថាលោកគ្រូនឹងទៅសុខសាយបាទក៏អស់ទៅសុខសាយលោកគ្រូនេះគ្រូក៏ទៅសុខសាយនឹងល្អហើយព្រោះតែចាំបាត់បញ្ជូនគ្រូយើងមានប្រាប់ហើយត្រឹមតែបន្សក់អភិភិភាមុននេះគេណាដូច្នេះយើងចាំបាត់រៀបចំអនមានអ្នកចិនតើហើយនេះចិនតើនោះយើងចាំបាត់មានការតែគួរគាត់ដែរបាទហើយចាំបាត់មានប្រព័ន្ធវិលចាក់ដែលលោកគ្រូសំណាងគាត់បានធ្វើជាក្រុមជាមួយលោកគ្រូបុកនេះគ្រូឥឡូវយើងអាចសហការគ្នានឹងអាចជួយមើលព្រោះតែពេលលោកគ្រូនេះគ្រូបញ្ជូនព្រះសកជនខ្មែរទៅស្រុកក្រៅក្រុមការងារនៅក្នុងស្រុកមិនអាចថែទាំបានទេពីព្រោះមុំនេះពេកដូច្នេះយើងចាំបាត់ដៃគូបាទចាប់ដៃគូជាមួយអង្គការបេសកកម្មពិភពលោកដោយអង្គការ Home Ambassador អធិបតីពីលើកិច្ចណាស់ហើយនៅពេលនេះយើងសហការជាមួយគ្នាហើយរួមជាមួយគ្នាអធិបតីបាទដូច្នេះមាន3ចំណែកចាំឲ្យបានណាចាំឲ្យបានទី1ចំណែកទី1គឺពិធីម្ចាស់បាទសំខាន់ណាស់ចំណែកនេះបាទមិនមានពិធីម្ចាស់ទេធ្វើឲ្យអត់ការទេចំណែកទី2គឺក្រុមជំនុំបាទចំណែកទី3គឺបាទក្រុមបេសកជនឬយើងដល់សម័យនេះគឺអង្គការបេសកកម្មពិភពលោកបាទទី3ជាបទសហការគ្នាបាទមុននឹងយើងចាប់ពីព្រោះលោកគ្រូនេះគ្រូប្រហែលគ្លៀនបាយហើយហើយយើងនឹងទៅដាលេងទៀតផងបន្តែខ្ញុំចង់យកមកអនុវត្តខ្លះបាទលោកគ្រូសំណាងបានរៀបរាប់ខ្លះហើយលោកទីចិត្តលោកគ្រូនេះគ្រូខ្លះហើយបាទក្នុងកណ្ដាលចំណងនឹងបច្ចុប្បន្នបេសកជននោះបាទយើងចាំបាត់មានអ្នកដែលចិនតើបាទបេសកជនហើយអ្នកគ្រប់គ្រងគឺក្រុមចំណងហើយកណ្ដាលក្រុមចំណងនេះយើងចាំបាត់មានអ្នកអធិការអោយបេសកជននោះយើងចាំបាត់មានអ្នកដាក់តង្វាយដើម្បីបច្ចុប្បន្នបេសកជនបាទយើងនឹងបញ្ជូនដល់អោយលោកអេលីយ៉ាទៅក៏កាប់ដែរស្ពតលោកអេលីយ៉ាទេអស្ពតអោះហើយគាត់ទៅណាទៅហើយហើយយ៉ាងម៉េចគាត់ទៅមិនហៅគាត់ហើយគេជួយចាក់ធ្វើហ៎អឺគាត់ប្រាប់ថានៅស្ពតនេះប្រហែលនឹងទុកពាក្យសត្វស្អែកនឹងក៏ប្រហែលអត់ដែរណាដូច្នេះយើងជួបបញ្ជូនគាត់ទៅបាទរំបីឲ្យមានលុយកាក់ធីកាទីណានុបាំងវិញ្ញាណណាដូច្នេះនឹងទុកពាក្យសំស្អាងអត់ក៏ទេដូច្នេះយើងជំបាត់មានអ្នកគ្រប់ត្រកណាហើយការដងវាយនោះយើងធ្វើយ៉ាងណាខ្ញុំត្រេកអរណាស់ក្នុងក្រុមជំនុំស្រុកខ្មែរពីច្រើនណាជំនឿថាគ្រប់កន្លែងបងរៀនជាប្រកបតែនៅមិនពិភពជំនុំយើងទូលបងរៀនការដងវាយមានពីរប្រភេទអរគុណអត់ទេមានប្រភេទទី1គឺ 10% ឬ1ភាគក្នុង10ហើយទី2គឺស្មោះចិត្តមែនទេហើយទី2នេះវាខុសគ្នាទេណាបាទកុំលាយឡំគ្នាកុំយកស្មោះចិត្តនេះមកពី 10% បាទនេះខ្លះក៏មិនថាក៏ហកពីជាម្ចាស់នេះគឺថាពីជាម្ចាស់អត់ដឹងអូយើងមិនអាចបាទយើងមិនអាចលួតពីជាម្ចាស់បានយើងធ្វើបានត្រឹមតែប្លង់ពីជាម្ចាស់ទៅប៉ុណ្ណឹងយល់ទេពីយល់ថាខ្ញុំនិយាយប្រាប់មែនទេយើងមិនអាចលួតពីជាម្ចាស់បានទេយើងធ្វើបានត្រឹមតែប្លង់ពីជាម្ចាស់ទៅប៉ុណ្ណឹងដោយសារពីជាម្ចាស់នៅគ្រប់កន្លែងត្រឹមទៅទេដូច្នេះយើងប្លង់តែម្ដងតែប្លង់នឹងលួតអ្វីមានមានបញ្ហាទុកជារៀបផំនឹងនឹងលួយអូដូចនេះកំផ្លន់ព្រះជាម្ចាស់ណាហើយ 10% នេះកំផ្លន់ព្រះជាម្ចាស់ទៅចិត្តថាពីកំផ្លន់ទៅហើយយើងនឹងគោតខាជាច្រើនមានខ្លាអូខ្ញុំអនុទ្ធពលណាខ្ញុំអត់មានអ្វីតែពិតជាគ្រប់គ្នាមានខ្លះនឹងអត់ព្រះជាម្ចាស់ព្រោះថាអត់មានអ្វីមានខ្លះដូច្នេះត្រូវតែយកចិត្តទុកដាក់ដើម្បីអ្វីដែលប្រយ័ត្នប្រាក់
ហើយធ្វើតាមហើយព្រះចារ្យប្រទានពរឲ្យហើយអង្គីដងវាយអាស្ម័គ្រចិត្តណាវាក្រៅ 10% ព្រះធៀមនឹងយកឧទាហរណ៍អង្គីស្ម័គ្រចិត្តណាមិនដឹងថាបងប្អូនបានរៀនលោកនេះឬអត់ព្រះយកឧទាហរណ៍ព្រះលោកគ្រូនេះគ្រូមានកូនហើយកូនឈឺលោកគ្រូនេះគ្រូធ្វើយ៉ាងណាព្រះកូនឈឺនោះហាអាយកូនទៅប្រាក់តែមិននឹងយកកូនទៅប្រាក់ធ្វើយ៉ាងម៉េចអធិដ្ឋានម៉េចអធិដ្ឋានសូមព្រះវិចារជួយអឺកូនខ្ញុំផងព្រះថាយើងមិនជឿដោតជឿអធិដ្ឋានតាមឲ្យមកជឿវាឈឺវានឹងស្លាប់ស្លាប់ទៅយើងមិនជឿអញ្ចឹងទេយើងជឿថាព្រះវិចារជួយយើងបានណាហាដល់ពេលយើងអធិដ្ឋានអូព្រះវិចារជួយខ្ញុំផងកូនខ្ញុំជឿខ្លាំងណាស់អូបាទហើយយើងយកទៅប្រាក់ព្រះតាមព្រះវិបានបានជឿយើងធ្វើអត់ធ្វើហ៎អរគុណព្រះជាម្ចាស់បាទអូខេនេះចំណុចនេះសំខាន់ព្រះអរគុណព្រះជាម្ចាស់យើងមានឱកាសនឹងថ្វាយដង្វាយស្ម័គ្រចិត្តណាព្រះក៏ព្រះយើងអរគុណព្រះជាម្ចាស់ដែលព្រះជាជួយកូនខ្ញុំបានជាដូច្នេះដាក់លុយ500រៀលខ្មែរ500រៀលខ្មែរដាក់ក្នុងស្រោមសំបុត្រមកក្នុងព្រះវិហារអរគុណព្រះជាម្ចាស់នេះយើងនឹងថាដងវាយស្ម័គ្រចិត្តចឹងទេណាអូខេខ្ញុំធ្វើបង្រៀនមិនថាលោកគ្រូនេះគ្រូប្រហែលមានគ្រូសាស្ត្រទាំងអស់ហើយចឹងធ្វើបង្រៀនអ្នកខ្លះគាត់មិនទាន់មានគ្រូសាស្ត្របាទស្រីស្រីបាទអូបាទអាយុច្រើនហើយមិនទាន់មានសំស្ការមិនទាន់មាននរណាមកដណ្ដឹងបាទមិនទាន់មានផ្ទៃណាប៉ុន្តែថ្ងៃមួយអរគុណព្រះជាម្ចាស់អូមានប្រសង្ហាម្នាក់មកយេស្បាច់ណាស់អូអរគុណព្រះជាអូអរគុណព្រះជាអាឡាលូយ៉ាសរសើរព្រះជាចាបាទល្អហើយបាទនៅពេលនោះយើងគូតចេះនឹងអំពីដាក់ដង្វាយស្ម័គ្រចិត្តណាបាទយើងអរគុណព្រះជាបានសំស្រាលហើយអរគុណព្រះជាអូដូច្នេះអឡូវរៀនធំមកមានគូស្រកនេះមានសង្សារនេះលើកំដុំគុំដាក់តែ100រៀលខ្មែរទេវាតិចពេកណាគួរតែដាក់ប្រមាណស្រីតៃគួរតែដាក់ប្រមាណស្តាប់ប្រមាណអូខេឧទាហរណ៍អូខេឧទាហរណ៍ណាប្រាំពាន់ប្រពន្ធអូអរគុណព្រះជាម្ចាស់ណាប្រធានសិក្សាឲ្យខ្ញុំណាអរគុណព្រះជាម្ចាស់ពេលដែលយើងដាក់5000រៀលខ្មែរនៅក្នុងស្រោមសំបុត្រកុំនឹកស្ដាយប្រពន្ធពេលណានឹកស្ដាយព្រះជាម្ចាស់នឹងហូតបាទសង្សារចេញអូបាត់សង្សារទៅវាបាត់ស្ដាយណាបាត់ក្នុងព្រះពីបងចឹងពេលយើងដាក់ដងវាយកុំនឹកស្ដាយហ្នឹងហាឥឡូវនឹងហើយទេតើដាក់ដង្វាយស្ម័គ្រចិត្តធ្វើយ៉ាងណាអើពេលក្រោយបងប្អូននឹងមានលុយកាក់គ្រប់គ្រាន់នឹងបញ្ជាបេសកជនពីព្រោះលើកទៅចិត្តឲ្យបងប្អូនដាក់ដង្វាយពេលក្រោយមកមានសង្សារអូដូច្នេះមានលុយច្រើនបញ្ជាបេសកជនបានណាអូខេអឺបាទនៅក្នុងក្រុមជំនុំយើងធ្វើបង្រៀនឲ្យដាក់ដង្វាយអឺពាក្យសន្យាដង្វាយសន្យាមែនឬគុណសន្យាដង្វាយសន្យាយើងធ្វើមែនឬគុណសន្យាបាទសូមបាទសន្យានេះឧទាហរណ៍អានេះក៏អត់ទៀតតង10%ណាហើយសម័កចិត្តបាទខ្ញុំប្រាប់ពីពិសេសពេលបានសង្សារណាគុំយក 10% មកដាក់ក្នុងសម័កចិត្តព្រះចាក់ដកសង្សារចិត្តតែម្ដងដូច្នេះគុំណាហើយសម័កចិត្តនេះវាក្រៅពី 10% ហើយដូច្នេះយើងដាក់ដងវាយសន្យាហើយជួនកាលបាទនៅក្នុងគុំជំនុំនេះពីព្រះជំនុំយើងធ្វើយើងបញ្ជូនបេសកជនបាទយើងធ្វើបញ្ជូនស្រីអូនទៅនេះលឿនព្រៃក៏មានការដាក់ដងវាយសន្យាថាមាននេះខាងមិនទុំនេះលុយទេព្រោះគាត់គិតថាអូក្នុងមួយឆ្នាំនេះខ្ញុំចង់ដាក់ដងវាយបញ្ជូនបេសកជន20000រៀលបើឧទាហរណ៍ណា20000រៀល20000រៀលគាត់ក៏មិនបានដាក់ដងវាយធៀង20000រៀលទេមកទេបើតែគាត់ដាក់ក្នុងសរសេរណាតែក៏មកគាត់ដាក់មួយបាទថាទេដាក់មកពូនឲ្យច្រើនហើយឲ្យគ្រប់ខ្លួនតែព្រះចាក៏មានលើកទឹកចិត្តឲ្យមានគាត់មានកម្លាំង
ដាក់ផ្ងើបានអានេះជារឿងខ្ញុំសូមប្រាប់លោកគ្រូនេះគុំនឹងថាលោកគ្រូនេះគ្រូជឿឬក៏អត់គ្មាននរណាអាចឲ្យព្រះជាលើកជាងដែលព្រះជាឲ្យគាត់បានទេជឿទេជឿបាទជឿចូលព្រះតាមគ្មាននរណាឲ្យព្រះជាលើកជាងដែលព្រះជាឲ្យគាត់បានទេបាទបាទបបិសរបស់ខ្ញុំហើយគាត់ជំនុំគាត់ខ្លះគាត់ក៏បញ្ជូនពិសកជនលើកដំបូងគាត់ស្មានអ្វីប្រមាណគាត់ថាព្រះគាត់បញ្ជូនទៅព្រះយាកបន្ថែមឲ្យមានច្រើនលើងឲ្យគាត់មានកម្លាំងឡើងដោយសារព្រះយើងតចំបាត់ទៅយ៉ាងបាយដូច្នេះខ្ញុំនឹងចង់ចប់ហើយស្អែកនឹងវត្តមានបបិសរឿងទីនេះបាទរឿងអ្វីខ្ញុំនឹងប្រាប់ដល់ទៀតដើម្បីលើកទឹកចិត្តបងប្អូននៅអឺពុទ្ធមេត្តាពុទ្ធសង្ឃឯកចំចាំដែរដូច្នេះអូខេព្រះសកម្មណាព្រះសកម្មជារបស់នរណាព្រះណាជាម្ចាស់របស់ព្រះសកម្មពិតប្រាកដព្រះជាម្ចាស់ណាព្រះយេស៊ូវបាទហើយនៅពេលនេះគឺព្រះញាណបរិសុទ្ធដែលជុំសម្ដែងព្រះយេស៊ូវនោះបាទដូច្នេះចំណែកទី1ដ៏សំខាន់ដែលយើងគួរជឿថាព្រះសកម្មដែលទទួលនោះព្រះសកម្មក្នុងស្រុកឬព្រះសកម្មពិភពលោកចំណាយនៅក្នុងព្រះសកម្មនោះគឺម្ចាស់ព្រះសកម្មនោះគឺព្រះជាម្ចាស់ហើយចំណែកទី2នៅក្នុងព្រះសកម្មបានគឺចំណែកក្រុមជំនុំបាទក្រុមជំនុំនោះគួរតែមាន3លក្ខណៈនៅក្នុងទី1គឺនិច្ចព្រះសកម្មទី2គឺជានិច្ចជាគ្រូគង្វាលទីសុខរជាគ្រូគង្វាលដល់មានដែលមានជោគជ័យគឺអ្វីបាទទីសុគលរបស់លោកគ្រូគង្វាលនេះគ្រូគង្វាលតែគាត់ធ្វើការមានជោគជ័យទីសុគលនោះគឺបាទអាចបងធ្វើឲ្យមានអ្នកដឹកនាំចំនួនគាត់បាន30ឆ្នាំក្រោយពីលោកមកបងទៀតបាទជាលោកគ្រូនោះគឺគ្មាននរណាមកជំនួសលោកគ្រូនេះគ្រូបានប្រជាការប្រជាការបាទជារៀបចំតាំងពីនេះទេអធិបាយចាំបាទមានអ្នកទៅបាទហើយចំណែកទី3គឺក្រុមបេសកជនឬអង្គការបេសកកម្មពិភពលោកដែលយើងចង់បាត់ធ្វើជាដៃគូរបស់ពួកគាត់ហើយពេលក្រោយពេលយើងមានបទពិសោធន៍ហើយយើងអាចបង្កើតអង្គការបេសកកម្មពិភពលោករបស់ខ្មែរខ្លួនឯងក៏បានប៉ុន្តែលើកដំបូងយើងមិនចូលចេះយើងគិតថាយើងសហការជាមួយពួកគេសិនអូខេខ្ញុំនឹងអធិដ្ឋានជំពូររបស់ដល់លោកគ្រូគ្រូហើយខ្ញុំនឹងប្រកបពេលវេលាឲ្យលោកគ្រូស្នាអរគុណចាស់ហើយថ្ងៃនេះយើងបានមានស្ពេតពីអំណរអស្បាយយ៉ាងខ្លាំងដែលលោកគ្រូដឹកគ្រូដែលមានចិត្តចង់បំរើការងារព្រះចង់ពង្រីកព្រមជំនុំថ្ងៃនេះលោកគ្រូគ្រូបានរៀនសូត្រថាការពង្រីកព្រមជំនុំនោះរឿងសំខាន់បំផុតសម្រាប់ធ្វើបេសកកម្មហើយបេសកកម្មនោះធ្វើបានដោយសារព្រះជាម្ចាស់មានចំណែកដ៏សំខាន់ហើយក្រុមជំនុំចំបាត់មានអ្នកដែលនាំដល់ចេតនាបេសកកម្មចេតនាជាគ្រូគង្វាលចេតនាជាខ្លាចជាបេសកជនហើយចំណែកទី3យើងជាសហការជាមួយអង្គការបេសកកម្មពិភពលោកផ្សេងផ្សេងអរព្រះជាម្ចាស់ឲ្យសូមព្រះជាជួយលោកគ្រូនេះគ្រប់គ្នាឲ្យត្រឡប់ទៅវិញហើយគិតគូរហើយព្រះគូរត្រឡប់ទៅវិញហើយគាត់ធ្វើបានព្រះសាព្រានព្រះសុទ្ធដែលនៅក្នុងជីវិតរបស់អរលោកគ្រូនេះគ្រូទីនោះតែពេលនេះនឹងទៅចាំបាយក្តោយឬទៅដល់លេងសុភិជាដែលនាំឲ្យយើងគ្រប់គ្នាបាទមានការស្វាគមន៍ព្រះចំពោះព្រះអធិដ្ឋានក្នុងព្រះនាមស្គីពីជាម្ចាស់អាមែនបាទសូមគោរពជំរឿនណាគូនេះបាទយល់ពីបេសកកម្មហើយជំរឿនបេសកកម្មជារបស់ព្រះហើយនៅក្នុងក្រុមជំនុំជាអ្នកដែលមានទូនទីសមាជិកដែលត្រូវទៅជាអ្នកដែលស្រឡាញ់មានគំនិតបេសកកម្មណាជំនុំអ្នកដែលអាចប្រតាល់ពលានគេលើកទឹកចិត្តហើយក៏ប៉ុណ្្នឹងឯងក៏តអ្នកចេញទៅដែរជើងប្រមាន3ប្រភេទរួមឆាមនុស្សគ្រប់គ្រងនិងអ្នកទៅឃើញទេអូដល់ថាឥឡូវយើងជួនខ្វាយយើងមកអ៊ូទៅធ្វើជាបេសកជននៅប្រទេសវៀតណាមសម័យកម្ពុជាក្រមណាចឹងអានឹងការងាររបស់គេហ្នឹងបាទការងារព្រះហើយអ្នកណាបញ្ជូនទៅ
Đấy. Dương thì có kìa. Nhớ đấy. Ông ta khu bình ý với chúng ta bị ạc hai em phí hiểu gì vậy dùng. Mày đó. Chứ mơ không chừng nông tóc mà phí là la mà nét mà khai tóc không chừng nông ba mạng. À, thì thôi, nhà tạm viên ai mạng. Và đây là buồn dễ đây, xong khăn nghe nét khai. Thầy không bọc vì sao, ngày đi miên là một chóp để xa được chút. Nhưng nó bái, xong dễ dịch hai bông, bằng ốm, còn chênh lên tìm quạt mấy. Và tôi chui nên đại đứa lưỡng con, nhà tôi cả không trả tế. Thầy bọn một tiên tô quát, tôi chạy chung. Không chỉ nông dương bị chung, tất đã bằng vài con, sai sợ coi nó lại 20 đô la. Và bán này, bây giờ tôi chui. Ôi thì chui, không chỉ nông thuyền đó cứ ao ý, hót. Tốt đi, mình lại chết thì chung đời. Thầy chui cho mũi của rê. Thầy có bảo cát không chỉ nông đã lương. Chỉ cắt nhạc lương này xong. Dù không chỉ nông mình trai thêm nhạc lương này cái score này. Chọn nhạc lương tâm như này. Chẳng có chui dù dù tớ. Bất smart con có đại lũ ưu đặt nhau đấy. Bất đại bọn chân con. Lớn nó còn ngay nó còn màu. Được không thì chỉ nán còn xâm mấy đá lên của mũi kia. Hồi lớn không được cao. Thế đứa gần hơn nữa. Mình nhạc học lên tâm ta. Chẳng mừng cao. À lớn nó được xa còn smart con. Thì bây giờ cám còn vô chứ ba. Còn khai tìm nhạc lụa. Lụa ấy lụa. Cái chén tám vót lụa. Tập ta con. Lan tu tu. Tạm quá để chẳng nên mà dùng đi buôn bấy buôn mới đấy. Thấy từ ngày tết cứ tới công chân nồng sở hành bệnh. Đời bổng cô chứ. À lời đi khai chơi thật cái bác. Hàng một tô bay cả lại. Nên một tô chất một con cứ được. Và anh ấy toàn sở hành quạt. Quát gì đi mẹ đi mê ra to để dân. Yêu bệnh hay dân thần mê mẹ. Cứ dân sọc trong một bệnh hay một bệnh. Hả mẹ? Anh ấy quạt. Còn miếng đó là lớp còn chân này kia màu đi. Và màu. Hả lớp mặt đó lấy chú liếc chú tên sạc khơi đi luôn mà tốt tình việc. Chú liếc tên ba một rương của chúng tôi lại lường. Ý, cái đại rô xì cái đất á. Và chân cả bởi chi này nít dừng chọc dừng xa bài mũi tích. Chân ra dừng hô bài hay mũi tích chẳng dừng nạc phim này lớp mong mạng ấy. Tôi mũi là mồm chân hô bài mũi tích màu. Rừng như. Chân. Hụt bài hai dân mồm tớ cho lăng mà bọn đi. Hụt dân ta đã lên đó viên hôn lắm mẹ đó. Căn này chốt căn này thì chè. Mẹ đó. Ba dân như thế hụt mà cùng viên mồm lăng á. Đêm đưa lá mà nó ba hôm nay nó chắc tự tử. Chè tự tử. Này. Này ba cái mưa vậy. Ba mong tầm mưa. Đừng lên cọ tịch một vàng á. Viên lăng buôn lăng. Trên tầm tầm lăng kia. Tầm rộp kia. Tầm mưa tê sự thiệt. Hãy xáy. Căn bị trí. Mong của bây sai trăm. Bà chân bây xa tay. Còn là bật lên này anh cứ đào bật ra cho rồng sai kiếp. Kiếp bây. Bên của dân na cái đó. Chi dương đọc xe dũng đi. Và hai giờ thử tin ngày hai mùi tiền thông. Bóng đã ở toàn ai xin chạy đi. Ủa ta ra. Thì chồng đấy kích một lúc dùng khăn xin. Em ấy. Khi thay đến giờ lại mình nít kia đó. Chúng mình xin chạy một lúc tạm nhẹ vô. Bạn vô tì. Chân vô. Ở không nhìn nốt ở này. Chân đứng cái đi. Ngày đi. Chị bắt đi xong là bùm nét. Và đừng bận bệnh. Chân cầm thì cái sai. Mong của mấy sai phạm được chạm ra. Tu bởi miên tệ cho ra được chạm ra. Hay. Dương nhiên cục vụ khá còn. Mình chung luôn. Đại là qua ta ơi chứ mùi. Pê xa cam rùm viên được khủng cắn. Cùng đi mau bởi lúc năng cam thức quạt sông tô không nhóm á. Quạt phải chết đi, tại quạt trong máu dùng với bóng phô được cua xa quạt. Quạt trăm vào đây, trăm cái bóng phô không nhóm mà đó là bóng phô dương rồi. Mẹ không bóng phô dương. Máu ơi, trong cái cua bò. Tại quạt mình rừng cua xa quạt. Thế quạt thật lọc xe ấy. Cam thức thang và phun, tu mặt ra cho. Quạt mình là trăm tiền. Chứ quạt là trăm tiền cho luôn. Chứ mà lưng lá bằng xe nào. Hãy máu đến quạt máu mình thù một ý, thù cắn, thù chung giới thăng của cung sứ, thù thiên chế nhà đề trạng và thiên địch Tây Sông Quân Campuchia, thù bờ lẹ, thì nẹ đà là của quạt ra, trông chờ đúng. Hãy thù dùng người đơn táo, thì chụp bờ thiên, hạ tây tạng, chụp cua xá, và mê phúm, cao dựng cắt. Tê tờ ngay mình thả sống tu hoạt bán máu, hay còn mê ăn phòng cá. Chân dừng chùa luôn.
បាទតែថ្ងៃនេះអត់ដាក់តកក៏ព្យាយាមស្អែកដាក់មិនសិនជាអីចាក់តកចូលហើយបែរជាបន្តិចមិនទាន់ដែរដល់ឲ្យបងប្រុសចេញមួយទៀតឆេមួយដល់ប្រឡងកានក្រោយបាទបានគុកកំឡាំងបាទតែយើងផ្ទះអត់ក្តៅទេតែយើងក្តៅបាយយើងចំហាយក្តៅយើងចឹងជាប្រពុកចឹងកម្មវិធីថ្ងៃស្អែកជាថ្ងៃយើងនឹងបន្តថាហេតុអីបានគុំជំនុំរាល់សប្តាហ៍យើងមានប្រវត្តិសាស្ត្រឲ្យមើលហើយខ្ញុំនឹងឡើងចាប់ដំណាក់អារម្មណ៍មិនមានគូខ្លះក៏ចាប់ដំណាក់អារម្មណ៍ហើយមិនត្រឹមមកសោតពេលមានកម្មវិធីបដោតទៅលើក្រុមជំនុំតែថ្ងៃនេះខ្ញុំចង់ចំណាយពេលជាមួយបងប្អូនច្រើនណាបាទអញ្ចឹងថាខ្ញុំសង្ឃឹមថាមិនចង់ឲ្យបងប្អូនមកមកយកខកពេលទេមែនខកចិត្តអីយ៉ាងហ្នឹងស្វាយបង្គំសុបាយទេចង់បានទៀតអត់ចង់មកទៀតទេមកលើក្រោយអត់ចេញមួយហើយណាមកអត់មកមកឆ្នាំម្ដងណាហើយមកលើយប់ណាមែនអត់ខ្ញុំតាំងដើរក្រុមជំនុំសំមិញទេពួកគេចេញមកហូបខ្លួនឯងអើខ្លួនឯងក្រុមជំនុំចេញតែបានគេចង់រួចគេនាំហឺបន្ទូផ្សារក្តាមគេនាំវាទៅដើមវាចេញទុកឲ្យខ្ញុំចេញទុកឲ្យខ្ញុំវាសិតតកែអស់ហើយអត់មានពីខ្លួនដល់ហូបហូបបបោតែស្រាប់ទឹកខ្លាំងទឹកក្រាំ5គីឡូ10គីឡូយកមកគោពីអូយសំបាញ់គេតកែរៀងខ្លួនចង់ចេញចេញខ្ញុំសង្ឃឹមយើងដូចគ្នាមានទាំងអស់គ្នាអមែនបើពេលមកជួងឡានខ្ញុំជួងឡានមកតែខ្ញុំចេញមកហូបមែនទេបាទចឹងគុំនេះដូចភ័យតែមកមួយឆ្នាំវាម្ដងទឹកទេសកម្មខែ9មែនអត់ជួបគ្នាម្ដងទេតែឲ្យយើងគឺខែ9ហើយបើនៅក្រោយជិតអ្នកដឹកនាំដែលស្រឡាញ់ហើយទេសកម្មឬតាមក្រុមជំនុំតែយល់ពីទេសកម្មច្បាស់លាស់មែនអត់បើឡើយមកទុំទៅសិននៅក្រោយអ្នកដែលស្រឡាញ់ទេសកម្មអ្នកដែលចង់ធ្វើបេសកជនឬអ្នកចង់គាំទ្របេសកជនមកបានឡានមកទៅគូនេះថាឡានខ្លះខ្មៅមកបើមកអីថ្ងៃឆ្នាំក៏ទៅបរិយាកាសបានបងនឹងមានពុះយើងអីមែនទេបើមានផតអាមេរិកក៏យើងចេះដាក់ដងបាទតែវាយមានពីរភេទគឺវាយស្នាក់ចិត្តណាបាទបាទដូចបង្គោលយើងពីមុន3មុខ4ក្រោយគេមកយល់បាទឥឡូវដោយសារកន្លែងជាទៀតហើយអត់មានពេលថតជុំគ្នាណាចាំចង់ថតមុនបាយនឹងថតមកពុះទេបាទហើយមីងមីងមកចូលសុំមកជាស្អីបានទេព្រោះវិជាពេកចង់ថតតែមួយចាស់ចាស់ទូអនុសាវរីយ៍ព្រោះក៏ទៅថ្ងៃវិញក៏ដល់ប្រាប់បងប្អូនដែរជួយឲ្យក្រុមជំនុំតកៅជាក្រុមជំនុំគ្រូដោយក្រុមជំនុំអន្តយោគមែនទេជួយបេសកជនគ្រប់គ្រងបេសកជនអតិថានចុះថ្ងៃក្រោយឲ្យដឹងខ្ញុំទេគូនេះហ៊ូទៅជួយបេសកជនខ្វាយទៅនៅជប៉ុនប្រៃប្រពន្ធមកគូឥឡូវត្រូវការរវាយចុះគូនេះក៏ថាតាមក្រុមជំនុំបាន15,000 3,000 6,000នេះមកដែរខ្ញើទៅឲ្យគាត់នៅជប៉ុនមែនអត់បាទនេះគេចាំយើងជួយគេមិនមែនក្រុមជំនុំការងារព្រះអ្នកបំរើរបស់ព្រះហ្នឹងដល់ថ្ងៃគាត់ទៅជួយនឹងទៀតហ่าទៅជួយគ្នាចឹងឥឡូវមុនថតអធិដ្ឋានមហូបអាហារណាហើយក្រោយមកសុំតែចាស់ចាស់ហ្នឹងយើងមកថតនៅឆាកអ្នកខ្លះក៏អង្គុយក្រុមអ្នកខ្លះអង្គុយលើនេះបាទឈរទៅបំផ្លងហ្នឹងទៅឲ្យខាងវិធថតឲ្យយើងឲ្យក្មេងបាច់មកវិជាពេលខ្លាចបាក់ឆាក់ពួកក្មេងអាយុមានអាណាគុកវិញឆ្ងាយនៅមានវិញឆ្ងាយម្ចាស់ចាស់តាំងយ៉ាងច្រើន20ឆ្នាំទៀតទៅតែ30ឆ្នាំបាទតារិឋានជាមួយខ្ញុំអូបបាយដល់ខ្ញុំនៅគុំនៅឋានសួគ៌យើងសូមអរគុណព្រះអង្គដែលយើងមានឱកាសសំណេះសំណាលជាផ្សេងរៀនជាមួយគ្នាអំពីបេសកកម្មព្រះអរគុណចំពោះព្រះបន្ទូលព្រះអង្គដើម្បីដាស់តឿនឲ្យយើងយល់អំពីគោលដៅបេសកកម្មថាយើងខ្ញុំមិនមែនគ្រាន់តែជឿព្រះតែប៉ុណ្ណឹងឲ្យបានសង្ឃោះឡើយតែខ្ញុំផ្សារភ្ជាប់ជីវិតជាមួយនឹងគោលដៅព្រះដើម្បីយើងខ្ញុំគ្រប់គ្រងអតិថានឲ្យបង្កើតសិទ្ធិជាពិសេសឲ្យយើងខ្ញុំបាននៅតែបន្តធ្វើយ៉ាងណាឲ្យក្រុមជំនុំទាំងនៅក្នុងប្រទេសអាចមានលទ្ធភាពដើម្បីគិតពីបេសកកម្មរបស់ពលជាម្ចាស់ទៅថ្ងៃខាងមុខទៀតដែលអរគុណដែលគាត់មានលទ្ធភាពមានពេលវេលាធ្វើដំណើរពីជនបទមកដល់ទីនេះសូមព្រះអង្គប្រទានឲ្យយើងមានកម្លាំងតាមរបបអាហារអរគុណបងមីងគាត់ព្រមធ្វើជួយក្រុមជំនុំមានឱកាសរួមគ្នាដើម្បីស្វាគមន៍ពួកគាត់ពីចំកម្មវិធីនេះ
អរគុណទុំហើយសង្ឃឹមថ្ងៃស្អែកយើងនឹងមកថ្វាយបង្គំព្រះអង្គដោយអំណរជាមួយគ្នាខ្ញុំអរគុណទុំសរសើរដល់ការព្រះជាម្ចាស់ជានិច្ចនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនខ្ញុំខកជួយយើងយល់លើកនេះហើយបើនឹងឲ្យយកតែអធិជនណាព្រោះជឿនព្រះចិត្តអីទេគេតាមពិតអត់មានពេលធំមួយគំការស្អែកខ្ញុំធំតែជាមួយគ្រូធំធំមួយគំការណាខ្ញុំអត់មានព្រាវព្រោះកម្មជាច្រើនស្អែកដូចនេះខ្ញុំដើរលេងស្អែកស្វែងគុំយើងយល់ខែទៀតកាត់ក្នុងគុំកំណត់20ឆ្នាំបំផុសឲ្យក្រុមជំនុំចេះធ្វើគួបរំលឹកគិតពីគុំដើរព្រះគិតពីពិសកម្មនៅគាត់លើធ្វើតអាមែនអាមែនមែនមកចឹងឡើងមកឡើងទោះស្រឡាញ់តាណាឈរតាណាគឺមានគួយពីក្រុមចាក់ចាក់គួយលើព្រោះផងដល់ក្រុមហើយយ៉ាងច្រើនផងក្រុមណាស់ណាបាទតែមានគួយលើហ្នឹងបាទគួយនឹងក្រុមឆ្វេងឆ្វេងអាចទៅតាមលទ្ធភាពគួយនេះចង់ប្រាប់ខាងតកែវតកែវមានភូមិច្រើនណាស់បាទបាទមានគួយលើក្រុមមានគួយបន្ថែមទៀតតោះតើខតើអាចអាចគួយច្រឡំណាស់ទៅដល់ក្រុមទោះស្អែកអត់មានភាពថតជុំនេះទេថតបានតែព្រោះនេះជាស្ពតតាំងស្លាប់ទៅបងសួរមើលធ្លាប់ធ្វើគូសម្ដែងអត់ទៅនឹងបាទហើយមកព្រមនេះទៀតទៅជួទៀតបាទជួនេះមកណាណាកាមេរ៉ានេះបាត់ហើយបាត់គ្រប់ហើយមានបាត់ហើយបាទគេគេគេនេះមកបាទ